ស្ដីនិងសូមស្វាគមន៍ការចូលរួមជាមួយកម្មវិធី ECHO ដែលជាការតាក់ទងផ្នែកភាពអាសន្ននិងផ្នែកសុខភាពសហគមន៍កម្មវិធីនេះផ្ដល់ព័ត៌មានអំពីសុខភាពនិងសុវត្ថិភាពដល់ទស្សនិកជនណាដែលចេះភាសាអង់គ្លេសតិចតួចក្នុងស្ថានភាពអាសន្នមួយស្ថានីយទូរទស្សន៍នេះនឹងផ្ដល់ព័ត៌មានទាន់ពេលដល់សហគមន៍ខ្មែរដើម្បីធ្វើឲ្យលោកអ្នកមានសុវត្ថិភាពនិងសុខភាពល្អខ្ញុំគឺជាពិធីករឈ្មោះសុភាពលូប្រធានបទរបស់យើងសម្រាប់ទូរទស្សន៍ ECHO ថ្ងៃនេះគឺអំពីផ្ដាសាយបាក់សីនៅពេលបន្តិចទៀតនេះយើងនឹងនិយាយជាមួយអ្នកជំនាញអំពីរឿងដ៏សំខាន់នេះប៉ុន្តែជាដំបូងកម្មវិធី ECHO សូមអញ្ជើញលោកអ្នកទស្សនាប្រធានបទរបស់យើងបើអ្នកទស្សនាទូរទស្សន៍ ECHO អ្នកប្រហែលជាបានដឹងអំពីរោគផ្ដាសាយធំឬរោគផ្ដាសាយរួចហើយផ្ដាសាយគឺជាជំងឺមួយដែលមនុស្សជាច្រើនក្នុងរដ្ឋ Minnesota កើតជំងឺនេះក្នុងរដូវរងារដូវរោគផ្ដាសាយជាធម្មតាចាប់ផ្ដើមពីខែវិច្ឆិកាឬខែធ្នូហើយវាមានរហូតដល់ដើមរដូវរំហើយបើអាកាសធាតុនៅតែត្រជាក់មនុស្សអាចកើតរោគផ្ដាសាយជាធម្មតាអ្នកអាចកើតរោគផ្ដាសាយដោយឆ្លងពីអ្នកដទៃហើយវាអាចឆ្លងមកអ្នកភ្លាមអ្នកអាចកើតក្អកស្ងួតឈឺបំពង់កគ្រុនឬឈឺក្បាលហើយអ្នកអស់កម្លាំងខ្លាំងរោគសញ្ញាប្រហាក់ប្រហែលនឹងរោគសញ្ញាផ្ដាសាយប៉ុន្តែជាធម្មតាវាធ្វើឲ្យអ្នកឈឺធ្ងន់ធ្ងរជាងរោគផ្ដាសាយអាចធ្វើឲ្យរាំងស្ទះការរស់នៅរបស់អ្នកដល់ទៅ1អាទិត្យឬក៏យូរជាងនេះចំពោះមនុស្សខ្លះវាអាចទៅជាគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរបើអ្នកចាស់ជរាឬមានរោគផ្សេងទៀតប៉ុន្តែមនុស្សជាច្រើនជាសះស្បើយឡើងវិញដោយគ្មានបញ្ហាអ្វីឡើយប៉ុន្តែពេលថ្មីអ្នកប្រហែលជាបានឮអំពីរោគផ្ដាសាយម្យ៉ាងទៀតរោគនោះគេហៅថាផ្ដាសាយ Avian ឬផ្ដាសាយបាក់សីអ្នកប្រហែលជាបានឮអំពីមនុស្សនៅអាស៊ីកើតរោគនេះកន្លងមកមនុស្សមួយចំនួនតូចធ្លាក់ខ្លួនឈឺដោយរោគផ្ដាសាយបាក់សីប្រហែល120នាក់ក្នុងសកលលោកក្នុងរយៈពេល2ឆ្នាំកន្លងមកប៉ុន្តែវាហាក់ដូចជាមានភាពគ្រោះថ្នាក់ខ្លាំងជាងផ្ដាសាយធម្មតាប្រហែលពាក់កណ្ដាលនៃមនុស្សទាំងនោះត្រូវស្លាប់ដោយសារផ្ដាសាយបាក់សីមន្ត្រីសុខាភិបាលមានការព្រួយបារម្ភអំពីរោគផ្ដាសាយនៅពេលនេះហើយការព្រួយបារម្ភធំបំផុតគឺមិនគ្រាន់តែអ្វីកើតឡើងក្នុងពេលនេះទេគឺអ្វីដែលអាចនឹងកើតឡើងនៅពេលអនាគតផងដែរពេលនេះមនុស្សដែលកើតរោគផ្ដាសាយបាក់សីភាគច្រើនឆ្លងពីសត្វមាន់ឬសត្វស្លាបផ្សេងរោគនេះគឺរាលដាលតាមការប៉ះផ្ទាល់ជាមួយសត្វស្លាបរស់ឬលាមករបស់វាហាក់ដូចជាមានការពិបាកណាស់ក្នុងការកើតរោគផ្ដាសាយបាក់សីពីមនុស្សដទៃវាមិនអាចកើតឡើយដូច្នេះហើយបានជាមានមនុស្សតិចណាស់ដែលកើតរោគផ្ដាសាយបាក់សីនេះប៉ុន្តែមន្ត្រីសុខាភិបាលមានការព្រួយបារម្ភថារោគផ្ដាសាយបាក់សីអាចផ្លាស់ប្ដូរគេព្រួយបារម្ភថារោគនេះអាចបង្កើតឲ្យមានលទ្ធភាពរាលដាលយ៉ាងស្រួលពីមនុស្សម្នាក់ទៅម្នាក់ទៀតរឿងនេះមិនទាន់កើតនៅឡើយទេហើយវាមិនអាចកើតឡើងតតែសោះដែរប៉ុន្តែបើវាកើតឡើងលទ្ធផលនៃរោគនេះអាចคล้ายទៅជារោគធំមួយយ៉ាងតន់ហន់ទូទាំងសកលលោកមកពីរោគផ្ដាសាយដ៏សាហាវនេះរោគនេះហៅថារោគរាតត្បាតពេញប្រទេសជំងឺរាតត្បាតទូទាំងសកលលោកដ៏ធំអាចកើតឡើងនៅពេលណាវាមានការផ្លាស់ប្ដូរដ៏ធំមួយក្នុងរោគដែលយើងហៅថាផ្ដាសាយរោគនេះកើតឡើង3ដងរួចហើយក្នុងរយៈពេល90ឆ្នាំកន្លងមកមានរោគរាតត្បាតពេញប្រទេសដ៏ធំមួយក្នុងឆ្នាំ1918មនុស្សរាប់លានអ្នកធ្លាក់ខ្លួនឈឺពេញពិភពលោកហើយប្រហែល50លានអ្នកត្រូវស្លាប់បន្ទាប់មានរោគរាតត្បាតតូច2ដងទៀតក្នុងឆ្នាំ1957និងឆ្នាំ1968រោគផ្ដាសាយបាក់សីដែលកើតឡើងលើមនុស្សនៅអាស៊ីអាចคล้ายជាកន្លែងចាប់ផ្ដើមសម្រាប់ការរាតត្បាតពេញប្រទេសដ៏ធំមួយឬវាអាចคล้ายទៅជារោគរាតត្បាតតូចមួយដោយរោគរាតត្បាតក្នុងឆ្នាំ1957និងឆ្នាំ1968ប៉ុន្តែវាអាចបាត់ទៅវិញក៏មិនដឹងយើងមិនអាចដឹងបាននៅពេលនេះប៉ុន្តែមន្ត្រីសុខាភិបាលជឿថានឹងមានរោគរាតត្បាតពេញប្រទេសមួយទៀត
មិនយូរមិនឆាប់ឡើយបបហេតុអាចនឹងកើតជារោគផ្ដាសាយថ្មីមួយដែលយើងមើលមិនឃើញនៅឡើយយើងដឹងថាបើរោគរាតត្បាតពេញប្រទេសកើតឡើងវានឹងប៉ះពាល់គ្រប់គ្នាមិនមែនតែមនុស្សចាស់ឬមនុស្សណាដែលមានរោគផ្សេងឡើយវានឹងធ្វើឲ្យប៉ះពាល់ដ៏ធំធេងទៅលើការរស់នៅរបស់មនុស្សទោះបីគេមិនឈឺក៏ដោយមន្ត្រីសុខាភិបាលសាធារណៈកំពុងពិនិត្យរោគសញ្ញាដែលអាចកើតរោគរាតត្បាតពេញប្រទេសមួយដើម្បីយើងនឹងមានការព្រមានដែលអាចធ្វើបាននៅពេលរោគនេះកើតឡើងគេក៏មានគម្រោងសម្រាប់ការពារអ្នកដែរហើយជួយអ្នកការពារខ្លួនឯងផងរោគផ្ដាសាយរាតត្បាតពេញប្រទេសគឺជាពេលដ៏លំបាកមួយសម្រាប់យើងទាំងអស់គ្នាយើងមិនមានវិធីជៀសវាងឡើយប៉ុន្តែយើងទាំងអស់គ្នានឹងអាចធ្វើជាលំដាប់ដើម្បីរៀបចំជាស្រេចសម្រាប់រោគរាតត្បាតពេញប្រទេសមួយហើយជួយគ្នាទៅវិញទៅមកសម្រាប់ឆ្លងឲ្យផុតរោគនេះលោកអ្នកកំពុងទស្សនាកម្មវិធី Echo ជាកម្មវិធីមួយដែលបានរៀបចំសម្រាប់ផ្តល់ព័ត៌មានអំពីប្រធានបទផ្នែកសុខភាពនិងសុវត្ថិភាពដល់ទស្សនិកជនណាដែលចេះនិយាយភាសាអង់គ្លេសតិចតួចយើងនិយាយអំពីរោគផ្ដាសាយបក្សីដើម្បីជួយយើងឲ្យដឹងច្រើនបន្ថែមទៀតនាងខ្ញុំសូមបង្ហាញដល់ភ្ញៀវរបស់យើងនេះគឺសច្ចាឡាំ PI និនដែលជាអ្នកបកប្រែមកពី mortgage broker អ្នកជួយខ្ចីលុយជួយទិញផ្ទះនិងលក់ផ្ទះហើយនេះគឺជា Dr. Hall ដែលជា epidemiologist មកពី State of Minnesota Welcome to Echo សូមស្វាគមន៍ដល់ការចូលរួមក្នុង Echo ចា៎ Dr. Hall question number 1 តើអ្វីទៅដែលហៅថាផ្ដាសាយបក្សីAvian influenza is a kind of flu that affects both domestic and wild birds like chickens and geese and ducks. And that's why it's known as the bird flu. ផ្ដាសាយបក្សីគឺជាផ្ដាសាយមួយដែលមានទំនាក់ទំនងជាមួយសត្វស្លាបនៅចិញ្ចឹមឬសត្វស្លាបនៅព្រៃដូចជាមាន់ទាឬព្រាបBird flu has been making people sick in parts of Asia. So far, about 130 people have gotten sick, and about half of them have died. The bird flu has not come to the United States yet. ផ្ដាសាយបក្សីបានធ្វើមនុស្សច្រើននៅប្រទេសអាស៊ីយើងបានឈឺលេខ130នាក់បានឈឺហើយបានពាក់កណ្ដាលបានស្លាប់ហើយប៉ុន្តែផ្ដាសាយបក្សីមិនតាន់បានមកដល់សហរដ្ឋអាមេរិកយើងទេ Question number 2 តើហេតុអ្វីបានជាមនុស្សយើងព្រួយបារម្ភពីរោគផ្ដាសាយបក្សីនេះម្ល៉េះចា៎ Well, scientists are worried that the bird flu could cause a pandemic, and that means that the disease could spread rapidly around the world and make lots of people very sick and possibly die. អ្នកវិទ្យាសាស្ត្រព្រួយថាផ្ដាសាយបក្សីអាចកើតជារោគរាតត្បាតនិងផ្ដល់ដល់កើតជារោគឆ្លងពេញមួយពិភពលោកហើយនឹងធ្វើមនុស្សច្រើនបានឈឺហើយអាចស្លាប់បាន The worst pandemic occurred in 1918, and in that pandemic it killed over 500,000 people in the United States. រោគរាតត្បាតសាហាវបំផុតគឺកើតនៅក្នុងឆ្នាំ1918ហើយបានសម្លាប់ជាងកន្លះលានមនុស្សនៅក្នុងសហរដ្ឋអាមេរិកយើង Question number 3 តើឥឡូវនេះយើងប្រឈមមុខនឹងរោគរាតត្បាតពិភពលោកនេះទេចា៎ No, we're not having a pandemic now. So far, people only get sick from bird flu because of direct contact with sick birds or bird droppings. អត់ទេយើងអត់មានរោគនឹងទេយើងមិនតាន់ឥឡូវនេះមនុស្សដែលឈឺគឺប៉ះពាល់ដល់សត្វស្លាបឬលាមករបស់វា But if the bird flu in Asia changes so that it spreads from person to person, it could cause a pandemic making millions of people sick. ប៉ុន្តែបើរោគផ្ដាសាយបក្សីបានឆ្លង
ពីមនុស្សទៅមនុស្សវាអាចធ្វើឲ្យមនុស្សច្រើនបានឈឺពេញមួយពិភពលោក Question number 4 តើមានថ្នាំញ៉ាំបរិភោគឬក៏ថ្នាំចាក់ការពាររោគផ្ដាសាយបក្សីទេចា If the bird flu in Asia turns into a pandemic so that it's spreading from human to human, though it's likely that there will not be enough vaccine for everyone. បើសិនជារោគផ្ដាសាយបក្សីបានឆ្លងពីមនុស្សទៅមនុស្សមែននោះប្រហែលយើងមិនមានថ្នាំចាក់គ្រប់សម្រាប់ទាំងអស់គ្នាទេ Scientists are trying to make more vaccine, but that probably won't happen for a number of years. អ្នកវិទ្យាសាស្ត្រកំពុងតែធ្វើថ្នាំចាក់ថែមទៀតប៉ុន្តែត្រូវចំណាយពេលរាប់ឆ្នាំទៀតចង្រឹមបានហើយ ចា Question number 5 តើខ្ញុំអាចធ្វើអ្វីខ្លះដើម្បីការពារទប់ទល់រោគផ្ដាសាយបក្សីនេះចា You should wash your hands with soap and water very often and then cover your nose and mouth when you cough or sneeze to reduce the chance of your spreading germs to others. យើងត្រូវលាងដៃយើងឲ្យញឹកញាប់ជាមួយសាប៊ូហើយយើងត្រូវបិទច្រមុះហើយនឹងមាត់ពេលយើងក្អកឬក្រដាសសម្រាប់ការពារកុំឲ្យឆ្លងមេរោគទៅគេផ្សេង If you do get sick with any kind of flu, you should stay home so that you don't spread the disease to other people. បើសិនជាយើងឈឺជាមួយផ្ដាសាយអ្វីក៏ដោយសូមឲ្យនៅផ្ទះកុំឲ្យឆ្លងមេរោគទៅគេផ្សេង ចា Question number 6 តើខ្ញុំអាចបរិភោគសាច់មាន់ឬក៏សាច់របស់សត្វស្លាបបានទេ Yes, you can eat chicken and not have to worry about it, but you should make sure that it's cooked very thoroughly before you eat it so that you don't eat the raw juices or raw meat because the raw juices can carry germs. ចាយើងអាចញ៉ាំសាច់មាន់បានឬសាច់របស់ស្លាបបានប៉ុន្តែចម្អិនម្ហូបឲ្យបានល្អសម្រាប់ការពារកុំឲ្យវាមានមេរោគសាច់ឆៅឬឈាមស្រស់ហ្នឹងវាអាចមានមេរោគឲ្យឆ្លងតាមនឹងបាន You should also clean your kitchen utensils very thoroughly after you use them so that raw juices and raw meat don't come into contact with other foods. យើងត្រូវសម្អាតប្រដាប់ប្រដាក្នុងចង្ក្រានបាយយើងឲ្យស្អាតបាតពេលយើងប្រើរួចហើយសម្រាប់កុំឲ្យការពារកុំឲ្យឆ្លងមេរោគទៅម្ហូបផ្សេងទៀត ចា Question number 7 តើខ្ញុំអាចធ្វើដំណើរទៅលេងស្រុកអាស៊ីដោយសុវត្ថិភាពដែរបើកំពុងតែកើតរោគផ្ដាសាយបក្សីអញ្ចឹងចា Well, right now you can travel to Asia, but while you're there you would want to make sure that you don't have contact with live birds or bird dropping and don't have any contact with uncooked bird meat. ឥឡូវនេះយើងអាចទៅលេងប្រទេសអាស៊ីបានប៉ុន្តែពេលនៅនឹងញ៉ាំម្ហូបពេលញ៉ាំម្ហូបឲ្យបានចម្អិនល្អហើយកុំឲ្យមានប៉ះពាល់ដល់សត្វស្លាបលិមួកវាឬសាច់ឆៅ You should also wash your hands often with soap and water while you're out when you're in Asia. គឺយើងត្រូវលាងដៃឲ្យញឹកញាប់ពេលយើងនៅទីនឹងដែរ តើមានព័ត៌មានបន្ថែមអំពីរោគផ្ដាសាយបក្សីនេះទេ Dr. Hall Well, if there's an outbreak or a pandemic, you should always listen to the radio and TV, especially Echo, that way you'll get the information that you need to know to protect yourself and your family against disease or what to do if you get sick. សូមមើលទូរទស្សន៍ TV Echo សម្រាប់ពីព័ត៌មានសុខភាពនេះបើថាមានរោគរាតត្បាតមែននោះទូរទស្សន៍ Echo នឹងផ្សាយដំណឹងសុខភាពសំខាន់ៗឲ្យដឹង Question number 9 តើរវាងការផ្ដាសាយដោយអាកាសធាតុរដូវនិងការផ្ដាសាយធម្មតាហើយនិងផ្ដាសាយបក្សីតើមានលក្ខណៈខុសគ្នាបែបណាដែរចា The seasonal flu comes every year, and for most of us it's the worst cold that we have that winter. ផ្ដាសាយដែលយើងមានរាល់ឆ្នាំនេះគឺមាន2 3ខែហើយវាជាផ្ដាសាយធំបំផុតផុតពីនឹងហើយវាយើងទៅជាក្រាន់បើវិញហើយយើងអត់អីទេ The people who end up in the hospital or sick are usually old or have heart disease or lung disease, other serious diseases.
មនុស្សដែលនៅក្នុងប្រទេសពេទ្យចូលកេងពេទ្យគឺជាមនុស្សចាស់ដែលមានខ្សោយបេះដូងឬមានមេរោគអីផ្សេងតាក់ទងជាមួយដែល But if the avian influenza turns into a pandemic, then many people of all different ages will get sick and may need to be in the hospital. ប៉ុន្តែបើរោគផ្ដាសាយបាក់សីនេះវាកើតជារោគរាតត្បាតពេញមួយពិភពលោកមែននោះមនុស្សគ្រប់អាយុនឹងឈឺហើយនឹងឆ្លងរោគនេះ Question number 10 តើនៅតាមក្រសួងពាណិជ្ជកម្មកន្លែងធ្វើការគួរធ្វើអ្វីខ្លះដើម្បីរៀបចំការពាររោគរាតត្បាតពិភពលោកនេះផ្ដាសាយបាក់សី Well, if we have a pandemic, many people will be sick. We may close the schools and ask children to stay home. បើសិនជារោគរាតត្បាតនេះកើតជារាតត្បាតពេញមួយពិភពលោកមែននោះយើងនឹងប្រហែលសុំបិទសាលាហើយសុំកូនក្មេងនៅផ្ទះហើយឲ្យនៅពីកន្លែងធ្វើការដែរផង So businesses need to think about how they would continue with many of their employees sick or employees having to stay home to take care of their children. នៅកន្លែងធ្វើការត្រូវគិតពីកម្មវិធីថាយើងត្រូវធ្វើយ៉ាងម៉េចបើសិនជាកើតជារោគរាតត្បាតនេះមែន កត្តាសំខាន់នៅក្នុងកម្មវិធីយើងនៅថ្ងៃនេះគឺទី1រោគផ្ដាសាយបាក់សីរាតត្បាតពេញប្រទេសគឺខុសផ្សេងពីគេហើយមានគ្រោះថ្នាក់ធ្ងន់ធ្ងរជាងរោគផ្ដាសាយធម្មតាកត្តាសំខាន់ទី2យើងមិនដឹងថារោគរាតត្បាតផ្ដាសាយបាក់សីនេះដែលមនុស្សកើតនៅក្នុងអាស៊ីអាចក្លាយជារោគរាតត្បាតពេញប្រទេសឬយ៉ាងណាទេកត្តាសំខាន់ទី3មន្ទីរសុខាភិបាលកំពុងពិនិត្យរកមើលសញ្ញាដែលអាចកើតរោគរាតត្បាតពេញប្រទេសមួយហើយកំពុងធ្វើគម្រោងដើម្បីជួយយើងក្នុងករណីដែលរោគនេះកើតឡើងនាងខ្ញុំសូមថ្លែងអំណរគុណដល់ភ្ញៀវរបស់យើងដែលបានចូលរួមជាមួយយើងនៅក្នុងកម្មវិធី Echo នេះសូមអរគុណសច្ចានិង Dr. Hall យើងសង្ឃឹមថាអ្នកមានការរីករាយជាមួយកម្មវិធីរបស់យើងបើលោកអ្នកចង់មើលព័ត៌មាននេះបន្ថែមទៀតឬចង់ដឹងពីប្រធានបទផ្នែកសុខភាពនិងសុវត្ថិភាពផ្សេងៗសូមអញ្ជើញមើល website របស់យើងនេះគឺ www.echominnesota.org សូមបញ្ជាក់ថាកម្មវិធី Echo ផ្ដល់ព័ត៌មានអំពីសុខភាពនិងសុវត្ថិភាពដល់ប្រជាពលរដ្ឋមីនីសូតាណាដែលចេះភាសាអង់គ្លេសបានតិចតួចកម្មវិធីរបស់យើងផ្សាយប្រចាំខែតាមស្ថានីយ៍នេះយើងសង្ឃឹមថាលោកអ្នកនឹងរងចាំទស្សនាកម្មវិធី Echo សម្រាប់ព័ត៌មានផ្សេងទៀតសូមអរគុណក្នុងការចូលរួមរបស់យើងខ្ញុំចា៎ Echo TV is a co-production of Minnesota's Emergency and Community Health Outreach Collaborative of health, safety, ethnic, and nonprofit agencies, and TPT's Minnesota channel.